អរុនសុស្ដីលោកលោកស្រីអ្នកកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោងប្រាំពីរព្រឹករដ្ឋសភាខ្មែរអនុម័តច្បាប់ប្រដបន្ទឹងគណៈបកនយោបាយចំពេលការបោះឆ្នោតជិតមកដល់មេធាវីរបស់លោកកឹមសុខក្នុងរដ្ឋសំណាសុំនៅក្រៅខុំនៅព្រឹកនេះតុលាការក្រុងភ្នំពេញនឹងដោះលែងលោកកុងរាជាឲ្យមានសេរីភាពឡើងវិញនៅថ្ងៃស្អែកនេះក្រសួងបរិស្ថានបានសិតដល់សហគមន៍ចំនួន4នៅខេត្តកោះកុងជួយការពារនិងអភិរក្សធនធានធម្មជាតិលោកម៉ៃផែនស្ថានសារ៉ូអាមរិកសន្យានៅបន្តកិច្ចសហប្រតិបត្តិការជា
ដែលបានចាប់ខ្លួនអ្នកបទល្មើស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 ដែលបានចាប់ខ្ល
ដោយការក្រុងទុកនៅថ្ងៃទី 20កុម្ភៈរដ្ឋសភាជាតិដែលមានតែគណៈបកប្រជាជនកម្ពុជាបានសម្រេចអនុម័តច្បាប់ស្ដីពីគណៈបញ្ញយោបាយដែលសម្លេងច្បាប់ដែលរដ្ឋបន្តឹងគណៈបកនយោបាយនៅកម្ពុជានេះត្រូវបានរដ្ឋសភាសម្រេចអនុម័តយ៉ាងឆាប់រហ័សខណៈដែលការបោះឆ្នោតខិតជិតចូលមកដល់នឹងនៅចំពេលដែលចំនួនគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិកំពុងតែតាមតឹងខ្លាំងនាពេលបច្ចុប្បន្ននេះច្បាប់ដែលទើបវិសោធនកម្មនេះគឺនឹងរដ្ឋបន្តឹងគ្រប់គណៈបកនយោបាយទាំងអស់ប្រសិនបើបកនោះបានប្រព្រឹត្តឲ្យប៉ះពាល់ទៅដល់សន្តិសុខជាតិញុះញង់ដែលអាចនាំ
ឬក៏អនុប្រធានគណៈបកនយោបាយថែមទៀតផង បន្ថែមពីនេះមេត្រានៃច្បាប់ក៏បានអនុញ្ញាតឲ្យក្រសួងហាផ្ទៃប្តឹងគណៈបកនយោបាយណាមួយដើម្បីឈានទៅដល់ការរំលាយគណៈបកនោះចោលតែម្ដងតាមរយៈយន្តការរបស់តុលាការកំពូលបន្ទាប់ពីរំលាយគណៈបកហើយថ្នាក់ដឹកនាំគណៈបកនយោបាយក៏នឹងត្រូវហាមឃាត់មិនឲ្យធ្វើសកម្មភាពនយោបាយរយៈពេល5ឆ្នាំផងដែរអ្វីដែលជាការកត់សម្គាល់មួយទៀតច្បាប់ដែលវិសោធនកម្មនេះ គឺហាមប្រាមមិនឲ្យគណៈបកនយោបាយទទួលវិភាគទានពីអង្គការក្រៅរដ្ឋាភិបាលសហគ្រាសសាធារណៈនិងស្ថាប័នបរទេសនោះទេគួរក៏សម្គាល់ថាការធ្វើវិសោធនកម្មនេះគឺធ្វើឡើងត្រឹមតែ5ថ្ងៃតែប៉ុណ្ណោះក្រោយសេចក្តីស្នើច្បាប់នេះបានចូលដល់ដៃរដ្ឋសភាហើយក៏បន្ទាប់ពីការស្នើពីប្រមុខរដ្ឋាភិបាលនៃគណៈបកប្រជាជនកម្ពុជាដែលយកគំរូតាមច្បាប់ថៃដ៏តឹងរ៉ឹងផងដែរ សាធារណមតិជាតិនិងអន្តរជាតិបានរិះគន់យ៉ាងខ្លាំងលើច្បាប់ដែលធ្វើឡើងដោយគណៈបកកណ្ដាលអំណាចនេះព្រោះថាច្បាប់នេះមានចេតនាត្រង់ៗតែម្ដងដាក់សម្ពាធទៅលើគណៈបកសង្គ្រោះជាតិរបស់លោកសំរងស៊ីលោកសំរងស៊ីដែលមានទោះជាប់ខ្លួននិងទើបតែលៀនលែងចេញពីតំណែងប្រធានគណៈបកសង្គ្រោះជាតិមុនពេលដែលច្បាប់នេះត្រូវបានអនុម័តគណៈបកសង្គ្រោះជាតិបានអះអាងថាច្បាប់នេះនឹងបង្កឲ្យមានការបែកបាក់ជាតិយ៉ាងធ្ងន់ធ្ងរហើយក៏
ចង់សម្ដៅទៅកាន់គណៈប្រជាឆាំងបន្ថែមពីនេះប្រធានអង្គការសមាជិកអាស៊ានលោកឆាលសាន់ទីអាហ្គូក៏បានអះអាងថាច្បាប់នេះគឺជាសូចនាករនៃការវាយប្រហារចំពោះលទ្ធិប្រជាធិបតេយ្យនៅតំបន់អាស៊ានទាំងមូលប៉ុន្តែសភាកម្ពុជាតាមរយៈអ្នកនាំពាក្យបានអះអាងថា ការធ្វើវិសោធនកម្មនេះគឺមិនបានរំលោភបំពានលទ្ធិប្រជាធិបតេយ្យនោះទេពីព្រោះការធ្វើវិសោធនកម្មគឺធ្វើឡើងទៅតាមច្បាប់ដែលបានចែងហើយក៏មិនបានធ្វើឡើងដើម្បីសម្ដៅទៅដល់បុគ្គលណាមួយឬក៏គណៈបកនយោបាយណាមួយនៅសេវៀនកម្ពុជាផងដែរ សហរដ្ឋអាមេរិកមានការព្រួយបារម្ភជាខ្លាំងចំពោះវិសាស្ត្រនកម្មស្ដីពីច្បាប់គណៈបកនយោបាយនៅកម្ពុជាដែលត្រូវបានអនុម័តដោយរដ្ឋសភាជាតិកាលពីថ្ងៃទី20កុម្ភៈដោយមានការពិគ្រោះឬពិភាក្សាគ្នាជាសាធារណៈបន្តិចបន្តួចនៅក្នុងសេចក្តីថ្លែងការណ៍ខ្លីតាមរយៈស្ថានទូតរបស់ខ្លួននៅកម្ពុជារដ្ឋាភិបាលអាមេរិកបញ្ជាក់ថាវិសាស្ត្រនកម្មនេះបានផ្ដល់អំណាចយ៉ាងធំដល់រដ្ឋាភិបាលកម្ពុជាក្នុងការដាក់កំហ
លោកជួងជងីមេធាវីការពារសកម្មជនគណៈបកប្រឆាំងត្រូវបានពឹងពាក់ឲ្យធ្វើជាមេធាវីការពារក្តីឲ្យលោកកឹមសុខអ្នកខ្លាំមើលបញ្ហាសង្គមនិងនយោបាយដែលកំពុងត្រូវឃុំខ្លួននៅពន្ធនាគារព្រៃសរតុលាការក្រុងភ្នំពេញកាលពីថ្ងៃទី15កុម្ភៈបានសម្រេចឃុំខ្លួនបណ្ដោះអាសន្នលោកកឹមសុខពីបទញុះញង់និងបទរិះគេតាមបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន លោកជួងជងីបានប្រាប់វិសុបារាំងអន្តរជាតិការពីម្សិលមិញថាលោកបានជួបលោកកឹមសុខដើម្បីពិភាក្សាអំពីការដាក់ស្នើសុំនៅក្រៅខុមបណ្ដោះអាសន្នដែលអាចនឹងរៀបចំដាក់ទៅកាន់តុលាការនៅព្រឹកនេះតែម្ដងសូមស្ដាប់ប្រសាសន៍របស់លោកជួងជងីដែលរៀបចំជួបដៃវ៉ាន់សេគុនធា ខ្ញុំបានដាក់ពាក្យការពារក្តីគាត់ពីត្រឹកថ្ងៃនេះហើយខ្ញុំមានគម្រោងចូលទៅជួបគាត់នៅព័ន្ធនាគាររុស្ស៊ីនឹងពិភាក្សាជាមួយគាត់ពីការដាក់ពាក្យសុំឲ្យនៅក្រៅឃុំហើយបើគាត់ឯកភាពឬក៏គាត់ត្រូវការគឺខ្ញុំនឹងរៀបចំពាក្យសុំឲ្យដល់លែងគាត់នៅក្រៅឃុំគម្រោងរៀបចំនៅត្រឹកថ្ងៃបាទប៉ុន្តែលោកមេធាវីសង្ឃឹមទេបើសិនជាអាចដាក់ពាក្យសុំនៅក្រៅឃុំគេអាចឲ្យនៅក្រៅឃុំទេបាទ ខ្ញុំមិនពិចារណាពីកម្រិតថាសង្ឃឹមឬក៏មិនសង្ឃឹមទេខ្ញុំគ្រាន់តែពិចារណាពីផ្លូវច្បាប់គាត់មានសិទ្ធិសូមឲ្យនៅក្រៅឃុំសូមឲ្យតឡាកាដល់លេខគាត់នៅក្រៅឃុំដូច្នេះខ្ញុំក្នុងទូនីតិជំនាញធារីការពិសិដ្ឋរបស់គាត់ខ្ញុំព្យាយាមបំពេញទូនីតិខ្ញុំឲ្យបានឲ្យអស់លទ្ធភាពរបស់ខ្ញុំដែលខ្ញុំអាចជួយគាត់បានបាទ លោកមេធាវីលោកកឹមសុខមុនត្រូវបានគេបញ្ជូនទៅដាក់នៅក្នុងពន្ធនាគារព្រៃសរនឹងលោកធ្លាប់បានលើកឡើងថាមានលោកហ៊ុនម៉ាណែតគាត់ប្រជុំរបស់លោកនាយករដ្ឋមន្ត្រីនឹងតេតតមកគាត់ដើម្បីមានការចរចាគ្នាណាមួយលោកមេធាវីបានជ្រាបរឿងនេះទេបាទខ្ញុំអត់បានដឹងរឿងនឹងទេ កត្រឹមដំណាក់ខែមករាឆ្នាំ2015បានបញ្ជីផ្លូវការនៅក្រសួងមហាផ្ទៃនេះបញ្ជាក់តាមបញ្ជីឈ្មោះគណៈបកនយោបាយដែលបានចុះបញ្ជីនៅក្នុងក្រសួងមហាផ្ទៃហើយត្រូវបានធ្វើបច្ចុប្បន្នភាពដល់គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកោជបកាលពីថ្ងៃទី14កុម្ភៈក្នុងនោះមានគណៈបកនយោបាយចំនួន30ដែលមិនមានជាប់បណ្ដឹងនៅតុលាការគណៈកម្មាធិការបច្ចុប្បន្នពីរកំពុងជាប់បណ្ដឹងនៅក្នុងតុលាការការធ្វើបច្ចុប្បន្នភាពបញ្ជ
ban. រដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសៃសំអាងនៅថ្ងៃទី20កុម្ភៈបានធ្វើដំណើរទៅកាន់ខេត្តកោះកុងដើម្បីចុះកិច្ចព្រមព្រៀងមួយផ្តល់សិទ្ធិដល់សហគមន៍ប្រជាពលរដ្ឋនានាក្នុងការការពារធនធានធម្មជាតិរយៈពេល15ឆ្នាំការប្រគល់សិទ្ធិដល់ប្រជាសហគមន៍នៅពេលនេះបានធ្វើឡើងបន្ទាប់ពីសហគមន៍នៅខេត្តកោះកុងបានបំពេញលក្ខខណ្ឌជាច្រើនដំណាក់កាលក្នុងនោះមានការរៀបចំផែនការសម្រាប់អភិវឌ្ឍសហគមន៍ផងដែរសូមស្ដាប់ញឹម
ដែលមានការចូលរួមផងដែរពីតំណាងធនធានគីអភិវឌ្ឍអាស៊ីអង្គការមិនមែនរដ្ឋាភិបាលអាជ្ញាធរមូលដ្ឋានប្រមាណជាង200នាក់ កិច្ចទាំង4សហគមន៍នេះទៀតក្រសួងបរិស្ថានបានប្រកាសដល់ប្រជាសហគមន៍តំបន់ការពារធម្មជាតិចំនួន133ហើយដែលមានផ្ទៃដីជិត 2ក្រសួងបរិស្ថានបានបញ្ជាក់ពីគោលបំណងនៃដំណើរចុះទៅកាន់តំបន់សហគមន៍ហើយឈានទៅដល់ការចុះកិច្ចព្រមព្រៀងថាដើម្បីផ្ដល់សិទ្ធិស្របច្បាប់ដល់សហគមន៍ក្នុងការការពារប្រើប្រាស់និងគ្រប់គ្រងធនធានធម្មជាតិក្នុងសហគមន៍តំបន់ការពារធម្មជាតិជាលក្ខណៈស្វ័យគ្រប់គ្រងស្របតាមលក្ខខណ្ឌនិងស្ថានភាពជាក់ស្ដែងរបស់សហគមន៍នីមួយៗក្នុងទិសដៅលើកកម្ពស់ជីវភាពសហគមន៍ដែលមានសុពលភាពរយៈពេល15ឆ្នាំ លោកឃឿបូរិនបញ្ជាក់ថាសហគមន៍នឹងទទួលបានសិទ្ធិបន្តលើសពី15ឆ្នាំប្រសិនបើការអនុវត្តរបស់ពួកគាត់ប្រកបដោយភាពវិជ្ជមានតាមរយៈកិច្ចព្រមព្រៀងនេះសហគមន៍នឹងទទួលបាននូវភាពជាម្ចាស់សិទ្ធិសម្រេចនិងចាត់វិធានការស្របតាមលក្ខន្តិកៈសហគមន៍ក៏ដូចជាសិទ្ធិចូលរួមទប់ស្កាត់បទល្មើសនានាក្នុងសហគមន៍ ជាមួយគ្នានេះលោកផ្សាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានបានបង្ហាញពីការគាំទ្រនិងលើកទឹកចិត្តដល់ប្រជាសហគមន៍យកចិត្តទុកដាក់លើការងារចិញ្ចឹមសត្វក៏ដូចជាសិក្សាបន្ថែមនៅជំនាញវិជ្ជាជីវៈដើម្បីភាពប្រសើរនៃសហគមន៍ដែលនេះជាការរួមចំណែកយ៉ាងសំខាន់ដល់ការពង្រឹងលទ្ធិប្រជាធិបតេយ្យនៅថ្នាក់មូលដ្ឋានស្របតាមទិសដៅនៃកំណែទម្រង់វិមជ្ឈការវិសហមជ្ឈការរបស់រដ្ឋាភិបាលសូមបញ្ជាក់ថាក្រសួងបរិស្ថ
ដែលនឹងក្រុងផ្ដល់នៅកិច្ចព្រមព្រៀងដល់សហគមន៍មូលដ្ឋានដើម្បីឲ្យសហគមន៍ធ្វើជាដៃគូក្នុងការចូលរួមអភិរក្សនិងការពារធនធានធម្មជាតិដែលមានមន្ត្រីបរិស្ថានជាអ្នកជួយបង្ហាត់បង្រៀន សមាជិកសភាគណៈបពប្រឆាំងដឹកនាំដោយលោកស្រីមូសុខួរតំណាងរាជមណ្ឌលខេត្តបាត់ដំបងនៅលើកម្មសិក្ខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនិងទៅសួរសុខទុក្ខសមាជិករបស់ខ្លួនចំនួន15រូបដែលកំពុងជាប់ពន្ធនាគារព្រៃសរនៅថ្ងៃនេះការសួរសុខទុក្ខនឹងធ្វើឡើងនៅវេលាម៉ោង2រសៀលនេះបើយោងតាមលិខិតរបស់អគ្គនាយកដ្ឋានពន្ធនាគារផ្ញើជូនលោកស្រីមូសុខួរចុះថ្ងៃទី17កុម្ភៈឆ្នាំ2017កន្លងទៅ នៅថ្ងៃទី23កុម្ភៈខាងមុខនេះអ្នកការជំនឿឋានអន្តរជាតិភ្នំពេញនឹងធ្វើលំហាត់សមយុទ្ធទ្រង់ទ្រាយធំគ្រប់គ្រងគ្រោះអាសន្នប្រចាំឆ្នាំនេះបើយោងតាមទីភ្នាក់ងារសារព័ត៌មានកម្ពុជាលំហាត់សមយុទ្ធទ្រង់ទ្រាយធំធ្វើឡើងក្នុងគោលបំណងហ្វឹកហ្វឺនសាកល្បងដល់ស្ថាប័ននានាលើការងារជួយសង្គ្រោះជនរងគ្រោះនៅពេលមានក្រុមហន្តរាយយន្តហោះដែលកើតឡើងជាយថាហេតុប្រធានបទក្នុងការធ្វើសមយុទ្ធនេះមានដូចជាការដុតព្រៃន
ការបង់ប្រាក់ពន្ធអាករគ្រប់ប្រភេទជាផ្លូវការចាប់ពីថ្ងៃទី20ខែកុម្ភៈនេះតទៅនៅក្រុមធនាគារវឌ្ឍនៈទូទាំង23ក្រុមហ៊ុននេះបញ្ជូនតាមសេចក្តីជូនដំណឹងរបស់អគ្គនាយកដ្ឋានពន្ធដារនៅល្ងាចថ្ងៃទី20កុម្ភៈបើតាមសេចក្តីជូនដំណឹងម៉ោងធ្វើការនៅការិយាល័យកណ្ដាលរាជធានីភ្នំពេញចាប់ពីវេលាម៉ោង9ព្រឹកដល់ម៉ោង6:30នាទីល្ងាចចំណែកឯនៅតាមបណ្ដាខេត្តទាំង21ម៉ោងធ្វើការពីថ្ងៃច័ន្ទដ
ប្រធានាធិបតីអាមេរិកមៃផែនបានអញ្ជើញទៅបំពេញទស្សនកិច្ចនៅទីស្នាក់ការកណ្ដាលអឺរ៉ុបក្នុងទីក្រុងព្រីសែលប្រទេសបែលហ្សិកកាលពីថ្ងៃច័ន្ទទី20កុម្ភៈនេះឱកាសទស្សនកិច្ចលើកទី1នៅទីស្នាក់ការអឺរ៉ុបលោកមៃផែនបានបញ្ជាក់ជាផ្លូវការថាអាមេរិកបានបដិញ្ញាចិត្តនឹងបន្តកិច្ចសហប្រតិបត្តិការជាមួយអឺរ៉ុបការថ្លែងបញ្ជាក់យ៉ាងដូចនេះរបស់លោកមៃផែនបានធ្វើការរិះគន់ខ្លាំងៗលើអឺរ៉ុបនៅអង្គ
ដែលលោកអនុប្រធានាធិបតីអាមេរិកមៃស្ផិនបានសម្ដែងពីកិច្ចសន្យារបស់អាមេរិកក្នុងការបន្តកិច្ចសហប្រតិបត្តិការជាមួយដៃគូអឺរ៉ុប ចំណែកលោកដូណាល់ទូសបានប្រាប់ឲ្យដឹងថាមានប្រធានរឿងគន្លឹះចំនួន3ដែលលោកបានលើកទៅជជែកជាមួយលោកមៃស្ផិនទី1សម្រាប់ធ្នាប់អន្តរជាតិទី2សន្និសុខនិងទី3ចំពោះពិតប្រកបរបស់រដ្ឋបាលថ្មីអាមេរិកចំពោះសហភាពអឺរ៉ុប លោកប្រធានក្រុមប្រឹក្សាអឺរ៉ុបបានប្រាប់ឲ្យដឹងថាលោកបានទទួលការធានាពេញមាត់ពីអនុប្រធានាធិបតីអាមេរិកក្នុងការគោរពឆន្ទៈរបស់អឺរ៉ុបពិសេសក្តីសង្ឃឹមរបស់អឺរ៉ុបដែលចង់ឲ្យមានការគាំទ្រពេញទំហឹងដោយគ្មានលក្ខខណ្ឌពីសហរដ្ឋអាមេរិក ចំណែកលោកប្រធានគណៈកម្មការអឺរ៉ុបយ៉ុងក្លូតយុងកឺបាននិយាយថាអាមេរិកត្រូវការអឺរ៉ុបមួយខ្លាំងនិងរួបរួមនៅលើគ្រប់វិស័យទាំងអស់ សូមជម្រាបជូនថាការដែលលោកដូណាល់ទូសបានសុំឲ្យមានការធានាច្បាស់លាស់ពីលោកមៃស្ផិនពេលនេះបានធ្វើឡើងបន្ទាប់ពីមានពាក្យតិទៀនរិះគន់របស់លោកដូណាល់ត្រាំចំពោះសហភាពអឺរ៉ុបនិងអង្គការអូតង់នាពេលកន្លងមក ដោយឡែកវត្តមានលើកទី1របស់លោកអនុប្រធានាធិបតីអាមេរិកមៃស្ផិននៅទីស្នាក់ការអឺរ៉ុបក្នុងទីក្រុងប្រូសែលប្រទេសបែលហ្សិកក៏ទទួលស្វាគមន៍ដោយក្រុមបាតុករប្រមាណជា100នាក់ដែរ ពួកបាតុករបាននាំរៀបប្រឆាំងនឹងនយោបាយរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំទាក់ទងនឹងអន្តោប្រវេសន៍សិទ្ធិស្ត្រីនិងសុខភាព បន្ទាប់ពីទស្សនកិច្ចនៅទីស្នាក់ការអឺរ៉ុបលោកអនុប្រធានាធិបតីអាមេរិកមៃស្ផិនក៏បានបន្តទស្សនកិច្ចនៅទីស្នាក់ការអង្គការអូតង់ដោយបានចូលជួបសម្ដែងការគួរសមជាមួយលោកអគ្គលេខាធិការអូតង់ យោងតាមសារព័ត៌មានស្កាយញូសនៅថ្ងៃទី21ខែកុម្ភៈនេះអាយកអធិការទូតរុស្ស៊ីប្រចាំនៅអង្គការសហប្រជាជាតិលោកវីតាលីឆឺគីនបានទទួលមរណភាពក្នុងវ័យ64ឆ្នាំនៅទីក្រុងញូវយ៉កការសាររបស់លោកគឺកើតឡើងមួយថ្ងៃនៃមុនថ្ងៃខួបកំណើតចូល63ឆ្នាំរបស់លោកបានស្លាប់ដោយសារបញ្ហាជំងឺបេះដូង រដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកនៅថ្ងៃច័ន្ទម្សិលមិញនេះឱកាសទស្សនកិច្ចផ្លូវការនៅអឺរ៉ាក់បានថ្លែងអះអាងថាអាមេរិកនៅក្នុងទឹកដីអឺរ៉ាក់ពុំមែននៅដើម្បីប្លន់ព្រេងក្នុងប្រទេសនេះឡើយការថ្លែងរបស់លោកចែម៉ាទីនេះគឺធ្វើឡើងដើម្បីជួយសម្រួលការព្រួយបារម្ភរបស់ប្រជាជនអឺរ៉ាក់ក្រោយពីសេចក្តីថ្លែងការណ៍ដ៏ចម្រូងចម្រាសរបស់លោកដូណាល់ត្រាំនាពេលកន្លងមកដោយបានដែលជូនព័ត៌មាននេះ
លោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកថ្មីជាច្រើនដងមកហើយបានថ្លែងអះអាងថាអាមេរិកប្រហែលជាបានលួចប្រេងអ៊ីរ៉ាក់នៅមុនពេលដកទ័ពរបស់ខ្លួនចេញពីប្រទេសអ៊ីរ៉ាក់នៅឆ្នាំ2011យោងតាមប្រសាសន៍របស់លោកដូណាល់ត្រាំអាមេរិកបានលួចប្រេងអ៊ីរ៉ាក់គឺដើម្បីសម្រាប់គត់គង់ហេរញ្ញវត្ថុនៅក្នុងការប្រឹងប្រែងធ្វើសង្គ្រាមប្រឆាំងទប់ទល់នឹងក្រុមប្រដាប់អាវុធអ៊ីស្លាមជីហាតនៃអង្គការរដ្ឋអ៊
ียตุนเต็มนี้รัฐมนตรีการพิจิตรอเมริกได้โกจีอาดัตอุดอมเชนในโจนีวอร์ดมือรูปนั่งกุทรบานทุกกาวิประโยชน์ในประเทศอิรักในอัฟกานิสถานได้นุบานขัดคอมในเยทีนี้รับประชาชนอิรักถ้าอเมริกปูแมนในคลองประเทศอิรักดังใบกุมเต็กเปรงอิรักนุลายลูกเจมส์ติสต่อจูประสายจมูกถนัดดักนมอิรักพองได้ขนมนุกเมียนอยู่รถเป็นตรีอิรักลูกไฮเดอร์ออลอาบาดีในขนมดำนาเตสนาเกตเลิกดำรงตัวบอโลกในขนมโปรตีอิรักขนมเลี้ยมจีรถเป็นตรีแกปิจิตอเมริกมาเยี่ยมเตียดดำนาเตสนาเกตนี้ตาบานถอยหลังมือทั้งเป็นตัวปีเมียนกาจับตามวิลูกจิตทำไมดำใบรุนจานกรมประดับอาวุธองค์การอิสลามออยดอจังปีแดนอมนายดอสำคัญตัวบอปุ่นนี้ในดมันมุสูเพียงแห่งเจ็ดประเทศอิรักกลายเป็นสิ่งใดทลายกันในเรื่องปัญหาเพื่อนอิรักลูกโดนัลด์ทรัมป์ก็ตระบาลเนี่ยดักนอมอิรักเถื่อการที่เตียนยังคลั่งคล้าได้ตรอยปีลูกทรัมป์ปัญจกรัฐหามโคตรเจ็บหนอซ้อนมันเอาจนบอเตะหมกปีประมีประเทศขนมนุกโกเมียนอิรักผ่องได้โจมหมกนกตึกได้อเมริกก่อปนตายกระนุกตระบาลตุลาการอเมริกเลือกผิวแต่เซตาเฟเมียนโปรตีนทับได้อเมริกบานิเยธานั่งเรียบจอมกระทำไมมวยเตียดกระทำไมได้รัฐมนตรีกาปิเกียตอเมริกบ้านทลายปรักฐานเลือกเป็นตอนบ้านเคยในหลายเต้ก่อปนตายลูกตึงเลือกแต่เมียนจมเนื้อชื่อเจียธากระทำไมก่อนดังมันป้าปวลดอลโปรตีนจนอิรักได้กำปองสก้าจมวยกองกำลังก๊อกอเมริกนู่นเลยยังบรรจับปรมินอันตรายชีดานในเยปิฟิลิปปินในแคร์กราณิโลปรอเทนต์ในฟิลิปปินโดติโกดูจากเตะนังบำเพ็ญดำนาทุสนาเกย์เพลกาตะการโปรเตไทยชีดำนาทุสนาเกย์ดำใบปงรังจุ่มนองมาตะเพียบนังเกย์สหประบัดกาเฟ่เพกีปรอมจมูกในดำนาทุสนาเกย์ตะบอลโลกก่อจิพไนมวยในการสไฟยอลปิจมฮอร์บอมมัดอาเซียนมนไปเกย์ประจุมกัมปูดาฟิลิปปินคือชีประเทศอาเซียนวิสาตนากรรมฉบับสิบปีคณะปะนโยบายดาวจมรงจมรัฐตรบานอนุมัติดาวเนตดำนางเรียกคณะปะประชาชนกัมพูชีในทั้งไงตีมาเพย์กุมแพมสมัยนี้ปะการดำนาพิยมกาปีครุนแท้ฉบับนี้นังสร้างปัญญาการนโยบายดาวตรมตรมุ้ยสอบตามฤทธิประชีธปไตยนักบันบานฟื้นล้างสันตายกุมไฮคณะปะนามุนุลายตายคณะปะนโยบายสังคมสิวันในกัมพูชีนสถาบันอันตรชิตมูจมดุนบานสันตายก็ได้ปลุกบารมร่วมเขียนแท้ฉบับนี้มีเจตนาตรมบำราพอประชาตรมปะการดำนาหากมันจิตฉบับดาวอ้อมุ้ยนุตีใส่สุเพะอาเมียนจับกันนักปะสำเร็จเลยจ้าเธอเจอสมบัติความเพียรที่เยอะบ้านประดายประดายผู้เจ้าเมืองไทยแต่เลยไม่อาเต้แต่จำบัดเธอวิสาธนากรรมฉบับสไลด์ปากอยู่ว่าก่อแต่เธอวิสาธนากรรมหาสมบูรณ์เลยดักทางเนื้อแดงเลือดโตอาเมียนสุดเธอประเทศปากอยู่ว่าดักไปชมเมื่อสมบัติสมัยกันนั้นดาวไปเอาอาสุดตระหนักในโลกประเทศโลกประเทศในที่ตรมแต่ใบสัปดาห์ปนกกรอยกาปลุกปดามฟื้นวิสัตนากรรมฉบับในปีคณะปัจจุบันกาปิดไซตีสามสมุยเนกระดอยลูกในยุโรปในหุ่นแสนรถสพีจีดกัมพูชีในไทยจันนี้บานอนุมัติแต่งสรองห้อยเลือดศึกในสนาฉบับวิสัตนากรรมในปีคณะปัจจุบันดอยสมเลยสมาชิกสพีหกสปรมุยรุกมกปีคณะปัจจุบันกัมพูชีไอ้กรมสมาชิกสภาปะสังกูชีตการปิดคดีดับประมุ่นกุมเพะบานสมาชิกหายมันโจรมประชุมสภาวิสมัยดำใบปีนัดนังอนุมัติสำนักฟื้นวิสัตนกรรมฉบับในปีคณะปะนโยบายในไทยจันทร์ตีปะสังกูชีตโยธาศึกในสนาฉบับนี้เมียนคลำซาตุยปีโกกาประชีพปฏายเสรีประหุปะตุยปีชันแต่ปวดฟื้นดาวประหยัดประหยาดำใบโยกหมกปลาเกี๊ยบสังกัดบ่มพลายปะประเจงนังบังกอไอเมียนกาใบบะไอกระเพียบชีตอย่างทุนโชแต่ลูกเลงเป่งล่องอากาศลิขิตการในรัฐสภาบานทลายกลายบรรจบสมัยประชุมรัฐสภาทางการฟื้นวิสัตนกรรมเลือกบับสไลปีคณะปัจจุบันคือดับใบบังกรุบจำนวนควักขาดมูลจำนวนแต่ปนนบับสไลปีคณะปัจจุบันเราไปซ้อมสลบและเติร์ฟื้นวิสัตนกรรมให้ฟื้นวิสัตนกรรมมาเดี๋ยวทราบบับสไลปีคณะปัจจุบันจานั้นมีการควักขาดมูลจำนวนกลุ่มน้องสำคัญระบบฉบับนี้คือทางดับใบฟื้นอัยการยการยุบใบยืนบานตรมเติร์ฟขนมปฏิกรรมยืนยืนให้เหมือนอันวัดแต่เป็นที่คณะปะกันนายเดชนานั่นคือ
ស្នើឲ្យធ្វើទៅតាមលក្ខណៈជាតិបតីសម្រាប់អនុវត្តទាំងអស់គ្នាហើយនៅប្រទេសណាក៏គេធ្វើជាងនេះមិននៅប្រទេសកម្ពុជាទេច្បាប់ស្ដីពីគណៈបកនយោបាយដែលទើបតែធ្វើវិសោធនកម្មនេះនឹងរឹតបន្តឹងគ្រប់គណៈបកនយោបាយទាំងអស់ប្រសិនបើបកនយោបាយណាមួយប្រព្រឹត្តសកម្មភាពជាអាចអបគុំវិខាំងសនាធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិបង្កើតកងកម្លាំងប្រដាប់អាវុធឬញុះញង់ដែលនាំឲ្យមានការបែកបាក់ជាតិនោះតុលាការអាចសម្រេច
នយោបាយមួយចំនួនផងដែរលោកស៊ុនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរច្បាប់នេះគឺមើលទៅធ្វើវិសោធនកម្មឬទៅតាមចិត្តចង់បានការប្រៃចង់បានរបស់លោកហ៊ុនសែនវាមិនមែនជាឆន្ទៈរបស់ពលរដ្ឋខ្មែរចង់បានអញ្ចឹងច្បាប់នៃការឡើងដោយសារបុគ្គលអ្នកមានអំណាចទៅកំពុងកាន់អំណាចមិនមែនការឡើងដោយសារឆន្ទៈរបស់ពលរដ្ឋគឺជាច្បាប់មួយដែលអត់ប្រយោជន៍លោកពេជ្រប្រធានគណៈបកយុវជនកម្ពុជា ការប្រកាសមតិសាធារណៈនេះគឺវាមានគិតជំនឿមែនអញ្ចឹងក៏ដូចជាសាស្ត្រយកពីកម្រើមកសម្រាប់អ្នកនយោបាយបែរយកច្បាប់មកដាក់ទោសអ្នកនយោបាយវិញដូច្នេះវាមានខ្លាំងណាស់សម្រាប់អ្នកនយោបាយឬក៏អ្នកដែលធ្វើកិច្ចការងាររិះគន់សង្គមដើម្បីស្ថាបនាលោកសាមអិនលេខាធិការបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនគ្រប់គ្រងច្បាប់នេះទេច្បាប់នេះគឺឲ្យសិទ្ធិអំណាចទៅក្រសួងមហាផ្ទៃហើយន
ការរៀបចំច្បាប់មួយបែបនេះគឺវាផ្ទុយទៅនឹងស្មារតីនៃរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាជាពិសេសគឺមាត្រាទី1និងមាត្រាទី51ថ្មីហើយយើងគិតថាច្បាប់ពីមុនដែលអនុម័តនៅឆ្នាំ96ហ្នឹងគឺល្អគ្រប់គ្រាន់ហើយដើម្បីលើកទឹកចិត្តឲ្យប្រជាពលរដ្ឋឲ្យអ្នកមានចំណាប់អារម្មណ៍រឿងនយោបាយអាចចូលរួមក្នុងរឿងនយោបាយហើយបង្កើតគណៈបកនយោបាយដើម្បីប្រកួតប្រជែងគ្នាបានដោយមានស្រួល លោកខមិស្នាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្ញុំចង់និយាយឲ្យខ្លីសួរតាមមកខ្ញុំថានៅស្រុកខ្មែរបើគ្មានច្បាប់ល្អពីព្រោះថាបើគ្មានច្បាប់ទេណាអ្នកណាធ្វើអីក៏អត់ខុសច្បាប់ដែរតែយើងមិនទេដល់ពេលមានច្បាប់វិញថាពេលយើងធ្វើអីក៏ខុសដល់ពេលគេវិញធ្វើអីក៏អត់ខុសច្បាប់អញ្ចឹងបើអត់មានច្បាប់វិញធំខ្ញុំឲ្យទៅលើតែចេញច្បាប់មកខ្ញុំមិនអាចសប្បាយចិត្តទេស្លាប់អីក៏ដូចជាច្បាប់ដែ
ក្រុមដំណាក់ខេមរៈការឆ្នាំ2017នៅកម្ពុជាមានគណៈបកនយោបាយចុះបញ្ជីនៅក្រសួងមហាផ្ទៃសរុបចំនួន45គណៈបកនយោបាយហើយនៅក្នុងនោះគណៈបកដល់2កំពុងចុះបណ្ដឹងនៅតុលាការក្រៅពីគណៈបកនយោបាយសង្គមស៊ីវិលនិងស្ថាប័នអន្តរជាតិក៏មានប្រតិកម្មចំពោះវិសតនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះផងដែរសម្ព័ន្ធគណៈទម្រង់ការបោះឆ្នោតដែលជាបណ្ដុំអង្គការសង្គមស៊ីវិលនៅក្នុងប្រតិកម្ពុជាជាច្រើនរួមគ្នាធ្វើការពាក់
ឬរំលាយគណៈបកនយោបាយការផ្ដល់អំណាចទៅក្រសួងមហាផ្ទៃនៃនីតិប្រតិបត្តិរបស់បកកាន់អំណាចនិងបង្កើតទំនាស់ផលប្រយោជន៍ម្យ៉ាងទៀតចៅក្រមនិងមន្ត្រីតុលាការកម្ពុជាមិនទាន់មានឯករាជ្យពីសមាជិកគណៈបកនយោបាយនិងធ្វើឲ្យការអនុវត្តច្បាប់នេះមិនបានត្រឹមត្រូវនិងថិតក្រោមសម្ពាធនយោបាយលោកសនជ័យសមាជិកសម្ព័ន្ធគណៈតម្រូវការបោះឆ្នោតអឺរ៉ារដ្ឋបាលនឹងមានផលអវិជ្ជមានច្រើនដល់គណៈបកនយោបាយណាដែលរដ្ឋាភិបាលមិនទៅសុខាយចិត្តជាមួយហើយនិយាយចាស់ក្រមវិញមន្ត្រីតុលាការក៏ជាមន្ត្រីដែលយើងមិនទាន់មានជំនឿ 100% នៅក្នុងនយោបាយហើយនឹងការបង្កើតគណៈបកនយោបាយសភាអាស៊ានសម្រាប់សិទ្ធិមនុស្សបានរិះគន់ថាការធ្វើវិសោធនកម្មច្បាប់ដែលស្នើដោយគណៈបកប្រជាជនកម្ពុជានេះមានគោលបំណងចង់សម្ដៅទៅដល់បកប្រឆាំងចំណែកស្ថានទូតអាមេរិកប្រចាំកម្ពុជានៅថ្ងៃច័ន្ទក៏បានសម្ដែងក្តីព្រួយបារម្ភចំពោះវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅកម្ពុជាដែលមានការពិគ្រោះឬពិភាក្សាគ្នាជាសាធារណៈបន្តិចបន្តួចសាររដ្ឋអាមេរិកយល់ថាវិសោធ
ក្រោមលេខកលៈទេសៈកំណត់មិនច្បាស់លាស់ណាមួយគឺរំលាយគណៈបកនយោបាយតែម្ដងសារព័ត៌មានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាប្រកាន់យកនូវជំហរចាំបាច់នានាដើម្បីធានាថាយុទ្ធនាការឃោសនាបោះឆ្នោតនិងការបោះឆ្នោតក្នុងឆ្នាំ2017ឆ្នាំ2018ខាងមុខមានលក្ខណៈសេរីបើកចំហនិងមានតម្លាភាពហើយគ្រប់គណៈបកនយោបាយទាំងអស់មានឱកាសក្នុងការចូលរួមប្រកួតប្រជែងដោយស្មើភាពគ្នាលោកលេងបេងឡុងអគ្គលេខាធិការនៃរដ្ឋសភាចានចោលរាល់ការ
ปัจจุบันนี้เราต้องการที่จะมีการปรับปรุงระบบการตรวจสอบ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 ระบบการตร
ในยุโรปมันไตรจะไม่จับถึงในตลาดการได้แต่มีสุดหนาเนี่ยจะไปจับข้อในตลาดการได้แต่มีสุดหนาจะไปจับถึงในทักโคหรือเตยซึ่งนักสิ่งนี้หรือมวยก็นอนเตี้ยตู้อย่างไม่อันนั้นจะตามจะมาคำนวณไอ้เจ้าเติมประตูกระทรวงมาไซเจอร์บอกมีปัญญาออกมาคำนวณปัญญาอีกหมดขนาดนั้นคือทางกระทรวงมาไซเลือกสำนักสูงในยุโรปมันไตรจะไม่จับถึงในทักโคหรือเตยซึ่งนักสิ่งนี้หรือมวยก็นอนเตี้ยตู้อย่างไม่อันนั้นจะตามจะมาคำนวณไอ้เจ้าเติมประตูกระทรวงมาไซเจอร์บอกมีปั
ក្រុមគណៈបកមួយនេះគឺវាអាក្រក់គ្រប់គណៈបកនយោបាយទាំងអស់ពីព្រោះច្បាប់គណៈបកនយោបាយគឺសម្រាប់គ្រប់គ្រងដំណើរការសកម្មភាពរបស់គណៈបកនយោបាយដែលបានចុះបញ្ជីនិងបង្កើតដោយថៃនៅក្នុងប្រទេសនេះដូច្នេះច្បាប់នេះបើយើងមើលទៅគឺគណៈបកប្រជាជនឯកពងកម្មអំណាចគឺជាល្អសម្រាប់គណៈបកប្រជាជនប៉ុន្តែខ្ញុំគ្រាន់តែសំដែងថាពេលគណៈបកប្រជាជនអស់អំណាចក៏វាខ្លាចទៅជាអាក្រក់សម្រាប់គណៈបកប្រជាជនដែរខ្ញុំគិតថា
lắng còn một cái ai nhìn cả nạp bạc nam môi quạt lắng còn nhiều chơi phiếp còn nhiều chơi bay phiếp cả nạp bạc nút ai có sắp được không cố đau người ta phá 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 gì đây bạn nét đây là miền phiền chán thì ai cài phải cho lúc chụp áp cho mình cho các bạn này lực cái bớt xanh cho miền phiền chán xây tiết cả nạp bạc xây tiết cho cho nó phiền chán nạp bạc nút ai lúc chụp áp như các bạn này thích bạc bay các bạn này nâng hai bây giờ tài nhưng mới đối cho mình đây chẳng lúc Obama có thua Obama khe lúc thua nhiều bay mà chỉ luôn nhiều bay phải đi Palestine chỉ làm ឥឡូវលោកត្រុំលោកចោលគាត់ឈ្នះក៏លោកចោលអស់នឹងអាចជារបតៃឥឡូវគណៈបកដែលកាន់អំណាចគណៈបកដែលភាគច្រើនគឺគាត់ធ្វើច្បាប់នឹងឥឡូវដាក់ជើងជាជិនដែលប្រដល់ការវិនិច្ឆ័យវិនិច្ឆ័យប្រដល់នៅពេលណាគឺប្រដល់ពេលបោះចោលបើប្រជាជនមិនពេញចិត្តបោះចោលយកគណៈបកដដែលឬយកគណៈបកផ្សេងគណៈបកផ្សេងគាត់មកគាត់ដូនយកមកគាត់លោកចោលច្បាប់ហ្នឹងក៏ធ្វើច្បាប់ហ្នឹងក៏បានដែរនឹងអាចជារបតៃ លោកខឹមវិសាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ ត្រឹមត្រូវហើយយើងចង់សកាយច្បាប់មិនកើតឥឡូវយើងគ្មានសម្លេងគ្រប់គ្រាន់50%ហ្នឹងមួយតើតែចាស់ព្រោះវាគឺមិនបាច់ប្រាប់ក៏វាត្រូវតែចឹងណាយើងជាអ្នកគឺនយោបាយយើងឯណាក៏ទៅលំនឹងប៉ុន្តែគ្រាន់ថាតើវាច្បាប់នឹងវាមានកតិកម្មរបស់រដ្ឋឲ្យផលប្រយោជន៍របស់មនុស្សទាំងផងហើយឬក៏ផលប្រយោជន៍របស់មនុស្សតាមជំនឿហ្នឹងយើងទៅនិយាយលោកសាមអិនលេខាធិការបកប្រជាធិបតេយ្យមូលដ្ឋាន ការឲ្យនិយមន័យច្បាប់បែបនេះມັນຕອນត្រឹមត្រូវទេច្បាប់គឺជាការសម្ដែងឆន្ទៈរបស់ប្រជាពលរដ្ឋហើយវាត្រូវបំរើឲ្យប្រជាពលរដ្ឋហើយនឹងបំរើឲ្យគោលដៅដល់ធំរបស់ប្រទេសជាតិហើយគោលដៅដល់ធំរបស់ប្រទេសជាតិយើងក្នុងវិស័យនយោបាយគឺយើងឲ្យប្រជាជនចាត់ការទៀតអនុវត្តនិតិប្រជាធិបតេយ្យសេរីពីបាក់អញ្ចឹងវាត្រូវតែមានច្បាប់មួយលើកទឹកចិត្តការពារគ្រប់គ្រងឲ្យប្រជាពលរដ្ឋយើងនឹងចូលរួមហើយអាចចងក្រង
កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ីយូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង សាលារៀនអន្តរជាតិអាមេរិកកាំងAIS ជាសាលាជំនាញទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មAIS លើកកម្ពស់សកម្មភាពមនុស្សធម៌នៅក្នុងសង្គមសិនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថាននេះក៏ហេរ៉ាញ់វត្ថុLOLC ដើម្បីគំនិតរីចម្រើននិងសកលវិទ្យាល័យឯកទេសនៅកម្ពុជាCUSសិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈ ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ទេសនាព្រឹត្តិការណ៍កម្ពុជា កាលពីចុងខែមករាកន្លងទៅនេះក្រសួងមហាផ្ទៃបានត្រួតពិនិត្យនិងវិដំឡៃពីស្ថានភាពអភិបាលកិច្ចមូលដ្ឋានរដ្ឋបាលថ្នាក់ក្រោមជាតិពីឆ្នាំ2013ដល់ឆ្នាំ2016គឺមានការកើនឡើងតែ 6វែងពីស្ថានភាពនៃអភិបាលកិច្ចមូលដ្ឋាននៅថ្នាក់រដ្ឋបាលក្រុងស្រុកខណ្ឌនិងឃុំសង្កាត់គឺធ្វើឡើង3ឆ្នាំម្ដងការវាយតម្លៃអង្កេតនេះគឺផ្អែកទៅលើ8ចំណុចការចូលរួមរបស់ប្រជាពលរដ្ឋដំណាក់ភាពនិងការរីកាគណៈនាយកភាពអន្តរដ្ឋបាលការបន្ស៊ីផ្នែកគុណនយោបាយការឆ្លើយតបការគ្រប់គ្រងក្រមជំនាញរងគ្រោះនិងការផ្ដល់សេវាកម្ម ជាក់ស្ដែងក្នុងឆ្នាំ2013ដល់ឆ្នាំ2016គឺស្របពេលនឹងការផ្ដើមធ្វើកំណែទម្រង់ស៊ីជម្រៅរបស់រដ្ឋាភិបាលថ្មីដែរគឺសន្ទុះអភិបាលកិច្ចមូលដ្ឋាននៅក្នុងរយៈពេលនេះកើនឡើងបានតិចតួចតែប៉ុណ្ណោះគឺត្រឹមតែ 6% ហើយបើតាមការអង្កេតរបស់ស្ថាប័នរដ្ឋដដែលខ្លួនឯងនេះគឺបានទទួលស្គាល់ថាការបន្ស៊ីផ្នែកគុណនយោបាយការចូលរួមរបស់ប្រជាពលរដ្ឋនិងគណៈនាយកភាពមានការធ្លាក់ចុះ ចំពោះសន្ទុះអភិបាលកិច្ចមូលដ្ឋានមានការកើនឡើងតិចតួចនិងផ្នែកខ្លះក៏ធ្លាក់ចុះនៅក្នុងឆ្នាំកន្លងទៅនេះគឺត្រូវអ្នកវិភាគខាងអភិបាលកិច្ចល្អមើលឃើញពីមូលហេតុគឺដោយសារតែឧបសគ្គរាំងស្ទះភាពអសកម្មនិងភាពចន្លោះប្រហោងមួយចំនួនបញ្ហានាំមកគេគឺអំពើពុករលួយតែម្ដងដែលនៅតែបន្តស៊ីរូងនៅក្នុងប្រព័ន្ធរដ្ឋបាលនិងស្ថាប័នសាធារណៈរបស់ជាតិជាពិសេសគឺនៅតែបន្តមានអំពើពុករលួយ ទោះតិចឬច្រើនក្តីនៅក្នុងរដ្ឋបាលថ្នាក់ក្រោមជាតិនៅឡើយតាមរបាយការណ៍របស់អង្គការដំណាភិបអន្តរជាតិដែលបានចេញកាលពីប្រមាណសប្តាហ៍នេះគឺជាអំណះអំណាងស្រាប់គឺកម្ពុជាជាប់លេខ 156នៅក្នុងចំណោមប្រទេស176នៅលើពិភពលោកហើយកម្ពុជាគឺពុករលួយខ្លាំងជាងគេបង្អស់នៅក្នុងតំបន់អាស៊ានទន្ទឹមនេះ ចំពោះអំពើពុករលួយនៅក្នុងថ្នាក់មូលដ្ឋាននៅស្រុកខ្មែរគឺមានកត្តាច្រើនយ៉ាងដែលពាក់ព័ន្ធគ្នាបើទោះបីជាមានយន្តការកំណែទម្រង់ជាច្រើនមកហើយក្តីបញ្ហានេះគឺជាជំងឺដោះស្លែជាមួយនឹងប្រព័ន្ធរដ្ឋបាលដែលចាស់គម្រិលប្រព័ន្ធការងារថ្នាក់ក្រោមជាតិយូរឆ្នាំរួមទាំងមន្ត្រីបម្រើសេវានោះទៀតសោតសុទ្ធតែជាអ្នកកាន់ការងារចាស់វស្សាថែមទៀតមន្ត្រីថ្នាក់ក្រោមដែលចាស់ គឺធ្លាប់តែមានទម្លាប់ចាស់ដែររឿងយកថ្លៃទឹកតែឬថ្លៃទឹកបិទជាដើមបញ្ហារាំងស្ទះនៅក្នុងការធ្វើឲ្យអភិបាលកិច្ចថ្នាក់ក្រោមដើរលឿនទៅមិនរួចនោះគឺទំនងជាអាចមកពីការខ្វះធនធានមនុស្សដែលជាអ្នកសម្បូរចំណេះដឹងនិងសមត្ថភាពព្រមទាំងមានភាពច្នៃប្រឌិតបង្កើតថ្មីនៅក្នុងការផ្ដល់សេវាកម្មនៅមូលដ្ឋានផ្ទុយទៅវិញយុវជននិងធនធានមនុស្សដែលចេះដឹងជាន់ថ្មីហាក់គិតតែចង់សម្រុកមកថ្នាក់ជាតិ គឺមិនចង់ទៅធ្វើការនៅមូលដ្ឋានប្រមាណឡើយបញ្ហានេះក៏ជាប់ពាក់ព័ន្ធទៅនឹងធនធានថវិកាផងដែររាប់ទាំងថវិកាសម្រាប់អភិវឌ្ឍសេវាអភិបាលកិច្ចថ្នាក់ក្រោមជាតិរួមទាំងថវិកាសម្រាប់ប្រាក់បៀវត្សរ៍របស់ពួកគេនៅមានកម្រិតទាបនៅឡើយដូច្នេះគឺលំបាកនឹងយកអ្នកចេះដឹងខ្លាំងទៅធ្វើការនៅថ្នាក់មូលដ្ឋានណាស់ឧបសគ្គចម្បងមួយទៀតគឺប្រព័ន្ធការងារថ្នាក់ក្រោមជាតិត្រូវរងចាំស្ដាប់បញ្ជាទាំងស្រុ
bởi tụi bởi chỉ thân nạc rõm nú, kết thả lọ ơ rư trăm trời cả đói có mình hiên phương đài. Đối chân này đầm nà ca, này ca sản xa xông dù bó, nâng ca xâm rạch chênh bệnh chía, cứ trời xí bếl, nâng thư phương ao dư trái càng dễ dàng bạc gọt. Lớp bì này,
គឺការបែងចែកអំណាចនៃការសម្រេចចិត្តនិងអំណាចនៅក្នុងការងារគឺមិនទាន់បានត្រឹមត្រូវនៅឡើយអ្នកជំនាញខាងអភិបាលកិច្ចក៏សង្កល់ឃើញថារដ្ឋបាលថ្នាក់ជាតិនិងថ្នាក់ក្រសួងក្តីច្រើនតែទម្លាក់ការងារនិងការទទួលខុសត្រូវទៅថ្នាក់មូលដ្ឋានក៏ប៉ុន្តែមិនបានទម្លាក់អំណាចនិងទម្លាក់កញ្ចប់ថវិកាសមរម្យសម្រាប់អនុវត្តនោះទេហើយពេលខ្លះគឺរងចាំតែបន្ទោសថ្នាក់ក្រោមទៀតផង បន្ទាប់ពីយន្តការដោយដើម្បីរួមចំណាយគណៈទម្រង់រដ្ឋបាលថ្នាក់ក្រោមជាតិរដ្ឋាភិបាលកម្ពុជាបានបង្កើតការិយាល័យច្រកចិញ្ចូវតែមួយនេះគឺជាផ្នែកសំខាន់នៃវិមជ្ឈការអំណាចនៅក្នុងការផ្ដល់សេវាឲ្យកាន់តែខិតទៅជិតប្រជាពលរដ្ឋការិយាល័យច្រកចិញ្ចូវតែមួយគឺមានក្រសួងចំនួន11ដែលបានធ្វើប្រតិភូកម្មមុខងារបានសេចក្តីថាផ្ទៃភារកិច្ចនៅក្នុងការផ្ដល់សេវារដ្ឋបាល ទៅដល់ថ្នាក់រដ្ឋបាលក្រុងស្រុកនិងខណ្ឌជាមួយគ្នានេះអង្គការមូលនិធិអាស៊ីតាមរយៈគម្រោងប្រួយផ្ដើមចងក្រងបញ្ជីគំណាយទម្រង់កាលពីពាក់កណ្ដាលខែធ្នូឆ្នាំ2016កន្លងទៅបានរកឃើញថាកម្ពុជាបានធ្វើគំណាយទម្រង់3សំខាន់នៅក្នុងចំណោមក្រសួងទាំង15នេះឆ្នាំ2016នោះគឺវិស័យអប់រំការប្រមូលពន្ធដារនិងការផ្គត់ផ្គង់ទឹកស្អាត ក៏ប៉ុន្តែការស្ទង់មតិបានបង្ហាញឃើញថាប្រជាពលរដ្ឋខ្មែរភាគច្រើនមិនទាន់បានទទួលព័ត៌មានពីគំណាយទម្រង់របស់រដ្ឋាភិបាលឲ្យបានគ្រប់គ្រាន់នៅឡើយទេដូច្នេះបញ្ហារាំងស្ទះនៅក្នុងដំណើរការគំណាយទម្រង់ផ្នែកក្រមជាតិគឺនៅតែជាឧបសគ្គដដែលចំពោះរឿងនេះគឺនឹងអាចធ្វើឲ្យស្ថានភាពអភិបាលកិច្ចមូលដ្ឋានឡើងបន្តិចឬធ្លាក់ចុះយ៉ាងគំហុកក៏អាចថាបាន ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញ RFI ពេលព្រឹកពីម៉ោង7ដល់ម៉ោង8និងពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2និងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8ស្ដាប់វិទ្យុបរិញ្ញ RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក ទស្សនៈព្រឹត្តិការណ៍ពិភពលោក សហរដ្ឋអាមេរិកប្រកាសចង់ចាប់ផ្តើមជាថ្មីជាមួយទូគីឯប្រមុខដឹកនាំទូគីក៏សង្ឃឹមថានឹងអាចចូលកាន់តែជិតប្រធានាធិបតីអាមេរិកថ្មីដូណាល់ត្រាំដែរដោយសុខចិត្តថ្មីថ្មីធ្វើមិនឃើញមិនលឺគំនិតខ្វែងគ្នាជាមួយលោកត្រាំផងប៉ុន្តែដំណើរផ្លូវហាក់ដូចជានៅវិញឆ្ងាយនិងមានឧបសគ្គច្រើនណាស់តើតានីយ៉ាស្ដាប់ការអធិប្បាយរបស់អៀងសុកមិញ អឺរ៉ុបភាគច្រើនបានអបអរជ័យជំនះរបស់លោកដូណាល់ត្រាំជាប្រធានាធិបតីអាមេរិកដោយទើសទាល់តែក្រុងអង្ការ៉ារបស់ទូគីវិញរីករាយខ្លាំងណាស់ពីព្រោះថាទំនាក់ទំនងរវាងលោកប្រធានាធិបតីទូគីអែលដូហ្កាននិងសេតាភិមានសម័យលោកបារ៉ាអូបាម៉ាបានធ្លាក់ចុះយ៉ាងខ្លាំងនារយៈពេលប៉ុន្មានខែចុងក្រោយនេះដែលហេតុតែសំណុំរឿងស៊ីរីនិងការធ្វើបច្ចុប្បន្នប្រមុខសាសនាជាមេបកប្រឆាំងនិរទេសខ្លួននៅសហរដ្ឋអាមេរិក ជាពេលដែរមានវត្តមានជុំគ្នានៅក្នុងសន្និសីទអន្តរជាតិស្ដីអំពីសន្និសីទនៅទីក្រុងមុនីកប្រទេសអាល្លឺម៉ង់នាយករដ្ឋមន្ត្រីទូគីបានជួបជាមួយនឹងអនុប្រធានាធិបតីអាមេរិកភ្លាមដើម្បីជជែកគ្នាអំពីសំណុំរឿងដ៏សំខាន់ទាំងពីរជាគន្លឹះនៃចំណងទំនាក់ទំនងអាមេរិកទូគីសម្រាប់ទូគីការដែលអាមេរិកមានរដ្ឋាភិបាលថ្មីយ៉ាងដោយរដ្ឋបាលរបស់លោកត្រាំនេះគឺជាឱកាសដ៏ប្រពៃបំផុតសម្រាប់បង្ហាញអំពីគំនិតផ្ដួចផ្ដ
ទំនងរវាងអាមេរិកជាមួយនឹងទូគីក្នុងនាមជាដៃគូពាណិជ្ជកម្មយោធានិងកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងភេរវកនិយមហើយរដ្ឋបាលអាមេរិកមុខជានឹងចាត់វិធានការដើម្បីធ្វើឲ្យទំនាក់ទំនងប្រទេសទាំងពីរបានប្រសើរឡើងជាមិនខាននេះគឺជាការរំពឹងទុករបស់ទូគី ជាក់ស្ដែងសាយសប្រាំបីម៉ោងក្រោយចំនួនតាមទូរស័ព្ទរវាងប្រធានាធិបតីអាមេរិកដូណាល់ត្រាំជាមួយនឹងលោកប្រធានាធិបតីទូគីអេកដូហ្កានភ្លាមនាយកទីភ្នាក់ងារចារកិច្ចអាមេរិកសេអ៊ីអាបានធ្វើដំណើរមកបំពេញទស្សនកិច្ចផ្លូវការនៅទូគីភ្លាមដែរក្រោមការទទួលស្វាគមន៍យ៉ាងអំណរពីថ្នាក់ដឹកនាំទូគីការប្រឹងរកគ្រប់វិធីដើម្បីខិតចូលជិតរដ្ឋបាលអាមេរិកថ្មីគឺជាអាទិភាពដ៏ចម្បងរបស់រដ្ឋាភិបាលទូគីនេះបើតាមអ្
ដែលធ្វើឲ្យបំណងប្រាថ្នារបស់គេបានសម្រេចការខិតចូលគ្នាគឺស្ថិតនៅលើមាត់លោកត្រាំ គឺដោយសារតែមូលហេតុនេះហើយបានជាគេសង្កេតឃើញថាទូគីមិនដែលបានបញ្ចេញប្រតិកម្មរិះគន់លោកដូណាល់ត្រាំទាល់តែសោះសូម្បីតែសន្តិរដ្ឋានោះមានលក្ខណៈវិប្រហានិងប្រឆាំងទាំងស្រុងទៅនឹងជំហររបស់ទូគីដែលធ្លាប់ការពារពីមុននិងរហូតមកក៏ដោយជាទម្លាប់លោក
Erdogan tăng tệ bộ ác rạch và chấm lột thác ọp Islam, có bình tay nơi bên lột Donald Trump, chân cực ham khuất mình ở bộ rạch phạm phí bà tế, phía trang trình nhạc căn sát nạ Islam cho tới sản rạch Amerik. Sắp tên lột Erdogan, không nên chân đây ở với mùi mắt, bọn tố rưu có rì côn lột Trump sọ. Mình thua với bác bó đo lột Trump, có bộ tay bà mục đất nguồn tu kỳ ní, sân khâm thá ai dục chất xâm mạng phía kỳ Amerik thầm mây bán, lừa ra xâm nông rương đại thuộc tay bóng bồn tùm nẹ tùm nông Amerik tu kỳ nực nông xâm mây lột Obama căn ẩm nàng. Có bản tay, bà tu bây chứa phía kỳ tàng phí bà bằng hàng trăm tẻ lọ. Amerik chọn chấp đám kia thầm mây cho mùi nâng tu kỳ cỡ đói, có nè vị phía xâm lăng khuyên thá tùm nẹ tùm nông Amerik tu kỳ. ละอ้อมันบานยูเต๋ประเทศจางปีนี้มีนกำหนดมันเตร์ขี้เจี๊ยประเพณีสลับแต่หายเพียบละอกละเอินนี้กรอนแต่เจตตะติดมวยระยะไกลแต่ปนองมีนกระตาปีได้จีเนะกำหนดจำนวนสมควรนำเมตรายเพียบตุกีอเมริกตีมวยคือจมฮอร์บอรัฐบาลลูกทรัมป์จมพวกพวกเกือกดิสทานเนื้อเพียบทางเชื่อมประเทศซีรีได้ลูกโอบามาบานปอดจมหนุยดำใบประยุทธ์ประชังนึ่งพวกองการรอดอิสลามก็ปันตายสำหรับครององการะ ปุ่นนี้คือจีองกาเพริเวนิยมสนับสนุนปะปุลกอกึดิสตันเตกาได้บานเงือบบะเบามงโฮเชียมเดคโนประเทศตั้งปีชนะมีปอนประมุ่นร้อยแปดสิบบุญเมืองตุกีบาสนาเตอร์มริกบาปฏิบัติการรวมที่รุมรอดตีกรงราคาระบอสซีรีดาวขมิ้นปุ่นกุยดิสตันอิตีกาตาตีปีได้อัดเทวเอาตุ่มเนตตุ่มนงจมวยนังอเมริกเมียนกาวิวัตคือปัญหา ประมุขศาสนากุเลนได้องการะบรรจัดหาจิเมดักนอนเฟอร์รับประหามันสำหรับการปิดคลายกระดาษชั้นปีปอนด์ดอกประมวยอเมริกตั้งแต่ปฏิเสธเชื่อโหดมกสำนักรบตุกีสมเฟอร์ปัจจัยบันกุเลนได้นิรเตคลุ้นแต่ชิโรเกลเนอร์อเมริกตั้งปีชั้นปีปอนด์ประมวยกายสับประมวยมกคิดธรรมดาประเทศในตะบันไดอเมริกมันอาจได้จำลายวิจิมินเตปีพรุ่งเวียคือจิกาสมรัยรบตุลากาแต่ถนัดดักนอนตุกีสังคมท่าลูกทรัมป์อาจปราศรีปิด ดักเลรูปโลกูเลนบานลูกทรัมป์กบันอาอ้างปรับโลกแอกโดกันหรือหายท่านหนึ่งตามดานสมนมเรื่องนี้เอาเกี่ยวกับบมพอดนี่บัตรตามทราบปรมิญตุกี้ได้เจนซายกับปิสไงชัยก็ปันไตตาเกี่ยวกับปัญหาขมิ้นดานาอาจลอยบานลอยบันท้ายปีการสดาวิชูลูกแนนิ้งอาจโจลเตอร์อันหรือสตาร์กับสายลังวิ้งกรรมวิธีแจงสรงระบบวิชูบารัง RFI www.khmer.rfi.fo หรือจีพิสาบรัง www.khmer.rfi.fr เทศนาซาโปดมิน ตาอัตบัตกษัตริย์ได้บอกผมใส่ในทางกินนี้มีนวัยคล้ายต่อตอนนี้สมสตับการอธิบายระบบซึ่งเพรียะด้วยต่อเติมในเลือดตุ่มปัวมุกระบบกษัตริย์จิงใส่ในปรกนิบานสำหรับนอมเคลียร์เลือกยกเรื่องสพีอนุมัติบับสไดปีกณะปานโยบายดันในเลือดตุ่มปัวมุกเรียนเรียนคลุนพนมเป็นป้อบรรดารูปเพียบทมมุ้ยในเลือดตุ่มปัวมุกระบบคลุนดันนุกือจะรูปเพียบลุ่นในเยอรมันไตรอันซานของปุงสมในสำนักชื่อมุ้ยดำนางเรียกเมกปีกณะปะประจิจุนในรัสเพียกาปีประมาสมัยกล่าวรูปเพียบทมนุกษ
ក្រុមដំណាងរាជគណៈបកកណ្ដាលអំណាចចំនួន 68រូបក្នុងចំណោម 68រូបបានអនុម័តសំណើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលមានភាពចម្រូងចម្រាសទៅតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន ចំណែកគណៈបកប្រឆាំងដែលបានធ្វើពហិការមិនចូលរួមនៅក្នុងការធ្វើវិសោធនកម្មច្បាប់នេះបានលើកឡើងថាការធ្វើវិសោធនកម្មនេះគឺផ្ទុយពីរដ្ឋធម្មនុញ្ញនិងដើរខុសពីគន្លងប្រជាធិបតេយ្យភ្នំពេញបានដកស្រង់ការយល់ឃើញរបស់តំណាងរាជគណៈបកប្រឆាំងគឺលោកស្រីមូសុខួរថាការទៅរដ្ឋសភាអនុម័តច្បាប់ណាមួយដែលផ្ទុយនឹងរដ្ឋធម្មនុញ្ញគឺជាការផ្ដល់ភាពស្របច្បាប់ទៅឲ្យគម្រោងដែលជាយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនកម្
ដែលបានអនុម័ត
ក្រុមហ៊ុនបានបង្ហាញការប្តេជ្ញាចិត្តក្នុងការបដិសេធការលើកឡើងរបស់លោកឈឿនវ៉ាន់ទៀតថាដូច្នេះក្រោយពីច្បាប់នេះចូលជាធរមានក្រសួងមហាផ្ទៃមានលទ្ធភាពគ្រប់បែបយ៉ាងដើម្បីយកច្បាប់នេះទៅអនុវត្តបើសម្អាតគណៈបកនយោបាយដែលមិនបានបំពេញភារកិច្ចតួនាទីនិងការងារទាំងឡាយឲ្យសមជាគណៈបកនយោបាយនៃកម្ពុជា កាសែតដែលមាននេការទៅរករដ្ឋាភិបាលអណោះវិញក៏បានដកស្រង់ការយល់ឃើញរបស់លោកសុកអេសាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាថាការអនុម័តច្បាប់វិសាស្ត្រនកម្មច្បាប់នេះគឺជាសមិទ្ធផលថ្មីមួយទៀតរបស់ប្រជាជនខ្មែរក្រឡេកទៅមើលកាសែតខេមបូឌៀដេលីអណោះវិញនៅថ្ងៃនេះបានដកស្រង់ការបញ្ជាក់របស់លោកហ្វីលរ៉ូបឺតសនអនុប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំតំបន់អាស៊ីថាវិសាស្ត្រនកម្មច្បាប់នេះបានបំផ្លាញក្តីសង្
ឆ្នាំ 1691ដែលបានទាញប្រទេសកម្ពុជាឲ្យងើបផុតពីសង្គ្រាមក្រៅពីរឿងវិសាស្ត្រកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះកាសែតខ្មែរថាមអនុវិញបានលើកយករឿងមេធាវីលោកកឹមសុខគ្រងដាក់ពាក្យប្តឹងសមឲ្យកូនក្តីបាននៅក្រៅឃុំ កាសែតនេះបានសរសេរសាច់រឿងនេះថាមេធាវីមួយរូបដែលធ្លាប់ការពារក្តីឲ្យបាក់ប្រឆាំងគឺលោកជួងជងីបានដាក់ពាក្យស្នើសុំទៅសាលាដំបងរាជធានីភ្នំពេញដើម្បីការពារក្តីឲ្យលោកកឹមសុខកាលពីថ្ងៃម្សិលមិញហើយលោកក៏ក្រុមនឹងដាក់ពាក្យស្នើសុំឲ្យកូនក្តីរបស់លោកបាននៅក្រៅឃុំម្ដងអាសន្នផងដែរក្រោយពីទទួលបានសិទ្ធិជាមេធាវីការពារក្តីចំណែកនៅលើទំព័រកាសែតភ្នំពេញប៉ុស្តិ៍វិញកាសែតនេះក៏បានបន្តឲ្យតម្លៃលើរឿងកោជបដោ
នៅដើមខែមីនាសម្រាប់ការបោះឆ្នោតកាសែតអេសសេទៀតថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានក្រារំលឹកដល់គ្រប់គណៈបកនយោបាយទាំងអស់នៅក្នុងប្រទេសកម្ពុជាត្រូវត្រៀមខ្លួនមកចោះឈ្មោះគណៈបកឲ្យទាន់ពេលវេលានៅដើមខែមីនា នៅលើកាសែតខេមបូឌីដេលីវិញក៏បានលើកឡើងរឿងអាញាធរកម្ពុជានិយាយសម្រាប់តេតិននឹងចំនួនព្រំដែនជាមួយឡាវខេមបូឌីដេលីសរសេរថាការពីថ្ងៃម្សិលមិញអាញាធរបាននិយាយសម្រាប់តេតិននឹងចំនួនជាមួយប្រទេសឡាវក្រោយពីមានការបង្កើនកម្លាំងយោធានៅព្រំដែននៃប្រទេសទាំងពីរឆ្លើយតបទៅនឹងទីហានឡាវរាប់រយនាក់ដែលបានចូលមកក្នុងទឹកដីកម្ពុជាដើម្បីរៀបរៀងកងវិស្វកម្មមិនឲ្យស្ថាបនាផ្លូវនៅលើទំព័រ កាសែតកម្ពុជាថ្មីនៅវិញកាសែតនេះបានចាប់អារម្មណ៍នឹងរឿងបរោះបំផ្លាញព្រៃឡង់យ៉ាងសកម្មម្នាក់ត្រូវបានកម្លាំងមន្ត្រីឧទ្យានុរក្សឃាត់ខ្លួនទាំងវត្ថុតាងកម្ពុជាថ្មីសរសេរថាព្រៃឡង់ត្រូវបានការពារយ៉ាងរឹងប៉ឹងនឹងការរុករានការព្រៃដែលខុសច្បាប់ពីសំណាក់មន្ទីរបរិស្ថានខេត្តកំពង់ធំដែលដឹកនាំដោយលោកតុកកក្តាប្រធានមន្ទីរបរិស្ថានខេត្តកំពង់ធំបានចាត់វិធានការក្តៅក្នុងការអនុវត្តច្បាប់ក្រោមបទបញ្ជារប
វិទ្យុបារាំងអន្តរជាតិ RFI 24ម៉ោងក្នុងមួយថ្ងៃផ្សាយជាភាសាខ្មែរពីម៉ោង7ព្រឹកដល់ម៉ោង8យប់និងផ្សាយជាភាសាបារាំងពីម៉ោង8យប់ដល់ម៉ោង7ព្រឹកបទយកកានៅពេលត្រូវអាជ្ញាធរនឹងក្រុមហ៊ុនជំនាញចិញ្ចពីសហគមន៍បូរីកីឡាកាលពីឆ្នាំ2012ទៅរស់នៅតំបន់ភ្នំបាននៅក្នុងខេត្តកណ្ដាលអតីតអ្នកភូមិបូរីកីឡាចំនួន140គ្រួសារកំពុងវេទនានៅទីនោះប្រជាពលរដ្ឋថាបច្ចុប្បន្ននេះពួកគាត់រស់នៅដោយសារបាយវត្តនិងការសុំទានគេនៅពេលខ្លួនគ្មានមុខរបរអ្នកភូមិបាននិយាយថានឹងធ្វើការអំពាវនាវរកជំនួយដើម្បីបានបាយហូបជារៀងរាល់សប្តាហ៍ចាប់ពីពេលនេះតទៅសូមស្ដាប់បទយកការរបស់អឹមណាវិនគាត់ដាច់បាយហើយសម្រាប់ថ្ងៃនេះពជាបរដ្ឋមួយចំនួនចំណាត់ស្រុកចោលផ្ទះចោលសបែងមានតែផ្ទះទៅមាននៅហើយមួយចំនួននៅរស់នៅនឹងពេលព្រឹកឡើងទៅចាំនៅសំបាយវត្តពេលថ្ងៃរសៀលក៏ទៅសំទៀនលើភ្នំជាមួយការរៀបរាប់ពីទុក្ខលំបាករបស់ពជាបរដ្ឋដែលរស់នៅក្នុងតំបន់ភ្នំបាទបែបនេះហើយបរដ្ឋក៏បានធ្វើការអំពាវនាវដើម្បីសូមរកជំនួយផ្គត់ផ្គង់ការរស់នៅរបស់ពលរដ្ឋទាំងនោះនៅពេលដែលការរស់នៅរបស់ពលរដ្ឋចំនួន140គ្រួសារកំពុងជួបការលំបាកខ្លាំងពលរដ្ឋចំនួន140គ្រួសារដែលត្រូវជម្លៀសចេញពីសហគមន៍បរិយាកាសទៅរស់នៅក្នុងតំបន់ភ្នំបាទជិតភ្នំពរិយាទ្របឬភ្នំម្ដងក្នុងខេត្ត
ពីឆ្នាំ2012នៅពេលដែលរដ្ឋាភិបាលបានប្រគល់ទីតាំងបរិយាកាសឲ្យក្រុមហ៊ុនផានអ៊ីមិចធ្វើការវិនិយោគនោះសំធ្វើសេចក្តីអំពាវនាវសំសិទ្ធរស់រានមានជីវិតនិងសំជំនួយពីបណ្ដាញពលករខ្មែរទូទាំងពិភពលោកនឹងឲ្យគាត់ជួយព្រោះគាត់បានបង្កើតបណ្ដាញពលករខ្មែរចំនួនស្រុកនៅប្រទេសកម្ពុជានៅហូឡង់នៅថៃនៅកូរ៉េនៅតៃវ៉ាន់នៅម៉ាឡេស៊ីនៅឥណ្ឌូនេស៊ីជាបណ្ដាញ ទូទាំងពិភពលោកឲ្យតែមានពលករខ្មែរយើងចង់ជាបណ្ដាញតាមរយៈប្រព័ន្ធទូរស័ព្ទនឹងដែរដងការអំពាវនាវបានសម្ដៅទៅដល់ពលករខ្មែរដែលធ្វើការនៅក្រៅប្រទេសឲ្យជួយដូចនេះតបិតអីកន្លងមកពលរដ្ឋខ្មែរដែលធ្វើការនៅប្រទេសថៃនៅម៉ាឡេស៊ីនៅកូរ៉េខាងត្បូងនិងនៅប្រទេសផ្សេងៗទៀតបានផ្ដល់អំណោយដល់អ្នកភូមិភ្នំបាតម្ដងរួចហើយអ្នកស្រីកៅវុធីអាយុ ហើយបានបញ្ជាក់ថាកន្លងមកអ្នកភូមិភ្នំបាតបានទទួលអំណោយមួយចំនួនពីពលករខ្មែរដែលធ្វើការនៅក្រៅប្រទេសក៏ប៉ុន្តែចំនួននោះមិនគ្រប់គ្រាន់សម្រាប់ការរស់នៅរបស់ពួកគាត់នោះទេ ខ្ញុំចង់ទឹកចិត្តគាត់ដែរតែពលករខ្មែរចំណាក់ស្រុកគាត់ទៅធ្វើខ្ញុំគេដែរគាត់មានទឹកចិត្តជួយខ្ញុំហើយខ្ញុំសូមសរសើរពួកគាត់បើនិយាយរួមទៅពលករចំណាក់ស្រុកនេះគឺមានមូលដ្ឋានមួយនៅថៃហើយនិងនៅហូឡង់នៅអាមេរិកនៅអីចឹងដែលគេសហការគ្នានៅទៅប៉ុននៅអីចឹងណាគេសហការគ្នាដើម្បីជួយពួកខ្ញុំខ្ញុំក៏បាន ຈຳດວນທີ່ກອດໄດ້ແຕ່ປະລະນີ້ຂ້ອຍມັນດັ່ງຕື່ຕິດຕົກແນ່ນາພິດຈຳດວນຈະຖືວິທີນີ້ໃຫ້ຕາມໃບອັມພຽວງຽວໂລກສໍາປະຊາຊົນຫຼືກໍດຳນາງຮຽກຄົບຮູບໄດ້ກວດຊອບຊ្នោດຫຼືກວດມັນຊອບນູສົມລົກຊ່ວຍຂ້ອຍພ້ອງສົມຊ່ວຍພວກຂ້ອຍໄດ້ແຈງວ່າ 100%យើងត្រូវការអំពាវនាវនេះមិនមែនបំរើគណៈបកណាមួយធ្វើការដោយឯករាជ្យខាងផ្នែកមនុស្សធម៌ជួយរៀបដល់ក្រីក្រអ្នកកំពុងរស់នៅក្នុងសហគមន៍ភ្នំបាតបានបញ្ជាក់ថាការអំពាវនាវដែលធ្វើឡើងជាលើកទី1នៅថ្ងៃអាទិត្យទី12កុម្ភៈនេះនឹងត្រូវអនុវត្តជាប្រចាំអាទិត្យដោយសារតែពួកគាត់គ្មានទីពឹងនិងរស់នៅដោយខ្លួនឯងបាននោះឡើយនៅក្នុងសហគមន៍ភ្នំបាតនេះ ពរដ្ឋបានចោតក្រុមហ៊ុននិងអាជ្ញាធរថាបានផ្ដល់សំណងដល់ពួកគាត់គឺដូចជាយកពួកគាត់ទៅចាក់ចោលអញ្ចឹងទីពេទ្យពួកឆ្កាយសាលារៀនក៏ឆ្កាយមុខរបរពួកគ្មានមកឲ្យពួកខ្ញុំជួបឆោវិបាកច្រើនមែនទែនឥឡូវគាត់ចេញអស់ដោយសារគាត់អត់ដឹងរកស៊ីអីគាត់ចេញហ្នឹងគឺគាត់ចេញទៅដូចជាទៅឆៃទៅកាប់ទៅលោកមីទេហើយទុកតូនតូចតូចនៅផ្ទះហ្នឹងហើយគាត់ក៏សុំបាយវត្តស៊ី នឹងចង់ទៅឲ្យសុំទានជេឆ្ងាយសៅឆ្ងាយទឹកនឹងតែគេដើរលេងអូនសូមរំលឹកថានៅក្នុងចំណោមពលរដ្ឋដែលរស់នៅក្នុងសហគមន៍បរិយាកាសដែលត្រូវជំនឿចេញកាលពីឆ្នាំ2012មានពលរដ្ឋចំនួន140គ្រួសារត្រូវបានក្រុមហ៊ុនផានអ៊ីមេចផ្ដល់សំណងជាផ្ទះនឹងដីនៅក្នុងតំបន់ភ្នំបាតនេះខណៈដែលពលរដ្ឋខ្លះបានទទួលផ្ទះជាសំណងការអភិវឌ្ឍនៅនឹងកន្លែងក្នុងបរិយាកាសឲ្យពលរដ្ឋមួយចំនួនទៀតបានទៅរស់នៅក្នុង
ដែលកំហុសទៅរស់នៅទីនោះដែរអតីតអ្នកសហគមន៍បរិយាកាសបានរំលឹកពីគោលការណ៍ដំណោះស្រាយដែលក្រុមហ៊ុនផានអ៊ីមេចនិងសាលារាជធានីភ្នំពេញបានផ្តល់ជូនពួកគាត់នាពេលកន្លងមកជាសំណងនៃពលរដ្ឋអះអាងថាពួកគាត់មិនសូវជាពេញចិត្តនោះទេគោលការណ៍របស់សាលាក្រុងដោះស្រាយអ្នកបានទទួលផល ផ្ទះនៅដងបួនគុណនឹង5នឹង83គ្រួសារហើយអ្នកដែលទទួលគោលនយោបាយជាកញ្ចប់3000ដែរចេញនោះ35គ្រួសារហើយអ្នកដែលបានផ្ទះនៅបរិយាកាស35គ្រួសារដល់ចឹងគ្នាមិនមកនឹងបានអីការរស់នៅតស៊ូមតិដោយសងាយវាអត់ទាន់មានដំណោះស្រាយហើយយើងរស់នៅដោយលំបាកលើកំណត់សម្រាប់ក្រោមកម្មចំណាយអញ្ចឹងយើងទ្រាំអត់បានហើយកាន់តែចម្ពាក់គេច្រើនទៅតែដល់មកដល់កន្លែងនេះ មកទៅវាកាន់តែចម្ពាក់គេដដែលទីវាអត់រយបានលក់អត់ដាច់យើងមានកំណត់រកដែរបងប្អូនយើងមិនមែនថាដេកចាំទៅអំណោយគឺរកតែដល់រកយូរៗកាន់ចម្ពាក់គេទៅលោកទីជំពូនជាអតីតអ្នកភូមិបរិយាកាសម្នាក់នឹងបានទទួលសំណងរស់នៅក្នុងសហគមន៍ម្ដងក្នុងនាមជាអ្នករួមសុខរួមទុក្ខជាមួយនឹងពលរដ្ឋ ក្នុងសហគមន៍បរិយាកាសលោកបានចូលរួមយ៉ាងសកម្មក្នុងការធ្វើសកម្មភាពអំពាវនាវស្វែងរកជំនួយជួយដល់អ្នកភ្នំបាតនៅពេលនេះ140គ្រួសារទៅនេះមិនមែនជាស្ម័គ្រចិត្តទេការដោយបង្ខំបើលើកអីវ៉ាន់គេបោះលើឡានបើគេមិនទៅវាបាត់អីវ៉ាន់
ដល់ចឹងគ្នាទៅទៅក៏គេឲ្យដីគ្នាអត់មានលុយមកវិញវាអស់ហើយពេលហ្នឹងឲ្យចឹងគេទ្រាំនៅនៅប្រជាពលរដ្ឋមួយចំនួនចំណាត់ស្រុកចោលផ្ទះចោលសបែងមានតែផ្ទះទៅមានលើនៅក៏ទៅរដ្ឋនគរីទៅប៉ៃលិនទៅកាប់ទៅលងអីគេគ្នាទៅទាំងកូនទាំងឪទាំងម៉ែទាំងអស់អត់មានបានរៀនសូត្រអីទេលោកពេជ្រលំខូនបាននិយាយថានៅក្នុងចំណោមពលរដ្ឋចំនួន130សាសន៍គឺនៅមិនទាន់ទទួលបានផ្ទះនិងដី នោះទេ130សាសន៍ក្នុងចំណោម30ហ្នឹងគ្នាអត់ទាន់បានផ្ទះទាំងអស់ក្រុមហ៊ុនយកទៅចាក់ចោលដោយសម្រាមហ្នឹងមិនឲ្យដីមិនឲ្យអីទាំងអស់ទេហើយសិស្សស្រីមិនម៉ាយនឹងចាស់ជារាកូនកំព្រាអ្នកអត់បានដីហ្នឹងហើយ100ដល់គ្រួសារគ្នាបានដីចូលដីឡូគេឲ្យតែដីទៅទេអត់មានផ្ទះទេស្រងៃផ្ទះឈើសសរដើមកាស់ឆាហ្នឹងអានេះអត់ស្អីអញ្ចាំងស្លឹកកណ្ដោបយើងទៀតហ្នឹងពុកអស់ហើយហើយឈើឈើសត់ឈើស្រស់ស្រស់ឈើរស
នៅក្នុងតំបន់ភ្នំបាតបានបញ្ជាក់មិនថែមពីទុក្ខលំបាករបស់ពលរដ្ឋនាពេលបច្ចុប្បន្ននេះថា ពេលថ្ងៃថ្ងៃអូនឯងនឹងធ្វើទៅមកកប់មកដល់មួយដល់ពីរនេះក្មេងដែលចេញពីប្រឡប់ពួកបរិយាឡាដែលរស់នៅក្នុងភូមិអ្នកពួកភូមិសារបៃកប់ញើលឺនឹងគឺគាត់មកសុំបាយលោកយកទៅហូបដើម្បីចាំជីវិតព្រោះម៉ែឲ្យគាត់មិនដឹងរអីធ្វើរស់ស៊ីអាជីវកម្មអីដើម្បីឲ្យសមស្របនឹងរស់នៅដោយការនៅបរិយាឡាទេអូននៅពេលប្រកាសស្វែងរកជំនួយអ្នកស្រីកៅវិធីបាននិយាយជាមួយនឹងទឹកភ្នែកនិងបានបញ្ជាក់ដដែលថានៅក្នុងចំណោមពលរដ្
ពីព្រឹកនៅម៉ោង 8:30 នាទីម៉ោង 9:30 នាទីម៉ោង 10:30 នាទីនិងម៉ោង 11:30 នាទីថ្ងៃរសៀលនៅម៉ោង 2:30 នាទីម៉ោង 3:30 នាទីនិងម៉ោង 5:30 នាទីស្ដាប់វិទ្យុបារាំងអេរីវីពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក នៅស្ដាប់ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងនៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង 8ព្រឹកនេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 8:30 នាទីលោកអ្នកនឹងបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកព័ត៌ម
សហការីនៃវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា